ខ្ញុំបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានវីដេអូតម្រុយឆ្នោតវៀតណាមប៉ូហូថ្ងៃនេះទី3ខែ7ឆ្នាំ2026មុននឹងមើលតម្រុយឆ្នោតនៅថ្ងៃនេះសូមឲ្យពុកម៉ែបងប្អូនចុច like ចុច Subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃយើងមើលលទ្ធផលកាលពីម្សិលមិញសិនមុននឹងមើលតម្រុយឆ្នោតនៅថ្ងៃនេះបាទជាងកាលពីម្សិលមិញប៉ូហូចេញនៅជួរទី3បាទសម្រាប់ថ្ងៃពហុយើងចេញនៅជួរទី3ហើយសម្រាប់ថ្ងៃសុក្រគឺនៅជួរទី1ជាងកាលពីម្សិលមិញតម្រុយឲ្យ56អូខ្ទង់5ចេញ65បាទគុណលេខតូចនៅក្នុងប៉ុស្តិ៍សម្រាប់ពហុជួរទី3ហើយលេខធំវិញឲ្យ704ចេញ708នៅពហុទីជួរទី2សម្រាប់ពហុកាត់កាលពីម្សិលមិញចេញ59លេខធំវិញគឺ3 0អើច្រឡំ309 359បាទអញ្ចឹងពហុកាត់ពីម្សិលមិញនេះកូនលេខតូច65ហើយអូខ្ទង់ចូលនៅពហុកាត់ទៀតគឺ59ចឹងលទ្ធផលកាលពីម្សិលមិញគឺមានប៉ុណ្ណឹងហើយសម្រាប់ប៉ុស្ A វិញកាលពីម្សិលមិញ93លេខតូចលេខធំវិញ6 81ណាអញ្ចឹងយើងមើលលទ្ធផលមានតែប៉ុណ្្នឹងទេសម្រាប់ពហុកាលពីម្សិលមិញហើយហូរនៅថ្ងៃនេះដែរគឺមានលេខតូច5ខ្ទង់លេខធំ5ខ្ទង់ពុកម៉ែបងប្អូនដែលតាមដាន Channel YouTube នេះគឺដឹងហើយបាទរៀងរាល់ថ្ងៃគឺឲ្យតែលេខ5ខ្ទង់ទេសម្រាប់នៅក្នុង YouTube ហើយលេខ VIP វិញគឺមានលេខតូចមួយលេខធំមួយចាក់មួយប៉ុស្តិ៍នៅក្នុង1ម៉ោងលេខតូចថ្ងៃនេះគឺមាន04 57 68 82និង93សម្រាប់លេខធំវិញគឺមាន5 87 469 254 147និង123បងប្អូនឆ្លាញ់ខ្ទង់ណាចាក់ខ្ទង់នឹងបានបាទចឹងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេរកពីសំឡេងនិយាយខុសឆ្គងត្រង់ណាសូមមេត្តាអធ្យាស្រ័យកុំភ្លេចចុច like ចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមជម្រាបលា